ឆ្នាំ2013ចាឥឡូវយើងងាកចេញពីទីក្រុងភ្នំពេញទៅកាន់ទីក្រុងហ្វេនុចាទីក្រុងហ្វេនុក្រុងហ្វេនុចាគឺនៅឯខេត្តព្រះហ្វេនុឯនោះវិញចាមានករណីមួយដែលជាករណីដែលមិនធ្វើជាថ្លៃថ្នូរនឹងប្រមាណទេចាដោយមន្ត្រីយោធាពាក់ហ្វាក់4ម្នាក់នៅខេត្តតាកែវទេមកហ្វវឹងចាពិបាកគេពិបាកឯងនៅឯខេត្តហ្វេនុ ករណីមិនធ្វើថ្លៃធ្នូរបស់បរិមាណអ្នកដែលជិះរថយន្តមានតម្លៃថ្លៃគួរសមដែរនោះបង្កឲ្យមានការចោមរោមមើលដោយសារតែបរោះរូបនោះគឺបានបោកកែវនិងមិនឲ្យលុយអ្នកលក់បន្ទាប់ពីខ្លួនបានផឹកស៊ីស្រវឹងជោគជាំរួចមកហេតុការណ៍ខាងលើនេះបានកើតឡើងនៅម៉ោង12:00និង30នាទីថ្ងៃទី12ខែកក្កដានៅចំណុចហាងលក់ដូរមួយកន្លែងដែលស្ថិតនៅក្នុងភូមិ5សង្កាត់4ក្រុងខេត្តព្រះសីហនុយោងតាមការឲ្យដឹង ពីស្ត្រីម្ចាស់ហាងឈ្មោះកែវសវណ្ណាអាយុ28ឆ្នាំរស់នៅចំណុចកើតហេតុបានឲ្យដឹងថាបរិសុទ្ធដែលបានបោកកែវនឹងមិនឲ្យលុយអ្នកលក់ឲ្យបានស្រវឹងបើរយន្តស្ទើរទៅមុខលែងរួចគឺពុំដឹងផឹកស៊ីស្រវឹងពីកន្លែងណាមកកន្លែងណានោះទេហើយបានចូលចាមកអង្គុយផឹកនៅក្នុងហាងរបស់គាត់ដែលបានសុំអង្គុយជាមួយភ្ញៀវ ដែលកំពុងតែផឹកស៊ីនៅទីនោះដែរចាប៉ុន្តែពីសារ៥មួយថោអត់ផ្សេងគ្នាទេរហូតមកដល់ពេលគិតលុយអស់ប្រហែលជា50ដុល្លារបែរជាបរោះរូបនោះចាបានបោកកែវនិងជេរគេជេរឯងហើយមិនឲ្យលុយក៏បានដើរទៅអង្គុយលើរថយន្តធ្វើពងើយចាស្របពេលនោះរូបគាត់ក៏បានយកទូរស័ព្ទពីបរោះខាងលើនេះមកទុកក៏ស្រាប់តែមួយសន្ទុះមានគេទូរស័ព្ទមកពីខេត្តតាកែវប្រាប់ថាក្មួយរបស់គាត់នឹងជាក្មួយរបស់គាត់នឹងជាម្ចាស់ទូរស័ព្ទនេះចាហើយមានឈ្មោះ
ំរកាក្រៅក្រុងដូនកែវខេត្តតាកែវហើយប្រភពព័ត៌មានពីកន្លែងកើតហេតុឲ្យដឹងទៀតថាបរិសនេះគឺជិះរថយន្តម៉ាកស៊ុបពណ៌ fly ពាក់ flat លេខភ្នំពេញ 2E1258 ចាគឺក្រោយពីបានបោកកៅនិងផឹកស៊ីមិនឲ្យលុយគេរួចមកបរិសរូបនោះបានបោករថយន្តចេញទាំងទៅតឹងទឹះចារេពេញតែផ្លូវដែលមើលឃើញសភាពមិនល្អនិងដើម្បីធានាសុវត្ថិភាពដល់បរិសរូបនោះផងប្រជាពលរដ្ឋក៏បានរាយការណ៍ទៅសមត្ថកិច្ចចរាចរណ៍ហើយក្រោយមកទៀតត្រូវបានមន្ត្រីនគរបាលចរាចរណ៍នោះបានបើកយករថយន្តទៅកាន់ការិយាល័យដើម្បីដោះស្រាយចាមន្ត្រីនគរបាលនេះបានឲ្យដឹងទៀតថាករណីខាងលើនេះបានដោះស្រាយរួចរាល់អស់ហើយក្រោយពីប្រពន្ធបានទូរស័ព្ទចាអភិស្រ័យក្រោយពីប្រពន្ធបានទទួលដំណឹងហើយនឹងក៏ចូលមកសងសំណងចាគឺទៅម្ចាស់ហាង50ដុល្លារហើយប្រភពដដែលបន្តទៀតថាមុនពេលដែលកើតហេតុនោះបរិសនេះបានធ្វើដំណើរពីខេត្តតាកែវដឹកប្រពន្ធមកលេងកូនដែលកំពុងតែសិក្សានៅឯក្រុងប្រសេនុហើយក្រោយពីជួបកូនរួចហើយនឹងបានដាក់ប្រពន្ធស្នាក់នៅកន្លែងចាមួយនៅក្នុងខេត្តក៏បានហើយខ្លួនវិញក៏បានជិះរថយន្តទៅផឹកស៊ីជាមួយមិត្តភ័ក្តិរហូតដឹងរឿងគេហៅថាបែករឿងបែករាវគឺផ្វឹងគឺលេងឲ្យលុយទៅហាងគេហ្មងណាចាគឺប្រវងបែបនេះមិនដឹងថាគាត់ថ្លៃធ្នូអត់ទេព្រោះថាពេលខ្លះយើងពិសាហ្វ្រាប្រវងហើយយើងបែរជាបោកកែវមិនឲ្យលុយគេរករឿងគេចានេះសំណាងឯដែលមន្ត្រីនគរបាលនៅខាងក្រុងប្រសេះអនុគាត់បានខត់ខ្លួនចាគឺຕົកហ្វិនព្រោះថាជួនកាលអាចបង្កគ្រោះថ្នាក់ដល់គេដល់ឯងទៀតចាបាទការបង្កទី1បើយើងស្រវឹងរូបភាពអញ្ចឹងគេហៅថាស្រវឹងជាក់ស្ដែងនៅតាមទីសាធារណៈដែលមានចែងនៅក្នុងមាត្រា297នៃក្រមព្រហ្មទណ្ឌឆ្នាំ2009ហើយគឺជាទោសព្រហ្មទណ្ឌប៉ុន្តែទោសនោះវាស្រាលបន្តិចគឺពីនៃជាប្រាក់ពី 5,000 ទៅ 10,000 រៀលប៉ុណ្ណឹងទេប៉ុន្តែវាជាទោសព្រហ្មទណ្ឌអារឿងយើងស្រវឹងហើយយើងទៅបោកកៅយើងទៅបោកឆ្នាំងបោកចានគេនោះវាគឺជាករណីបំផ្លាញទ្រព្យសម្បត្តិឯកជនដោយចេតនាអានោះព្រហ្មទណ្ឌទៀតទេវាពន្ធនាគារទៅទៀតអានឹងគឺថាគ្រាន់តែជាសញ្ញាមួយសម្រាប់បងប្អូនក្រោយក្រោយគឺកុំធ្វើអញ្ចឹងតែប៉ុណ្ណឹងទេបាទអរគុណបាទចាឥឡូវនេះយើងសូមទុកពេលនេះជំរាបជូនឈ្មោះចាបងប្អូនយើងដែលគាត់បានតាមដានទស្សនាជួយឧបត្ថម្ភទៅដល់អ្នករងគ្រោះមួយចំនួនចាមានតាំងពីជួយឧបត្ថម្ភដល់លោកតាវ័យ70ឆ្នាំដែលត្រូវគេវាយហើយនឹងជួយឧបត្ថម្ភបងប្អូនដែលគាត់ធ្លាក់ពីលើដើមត្នោតនិងនារីដែលគាត់ប្រកបរបរឡង់ហ្វេប៊ីចាដែលប្តីប្រច័នលេបឆ្នាំនឹងក៏មានការឧបត្ថម្ភដែរហើយយើងមានការឧបត្ថម្ភដល់អ្នក
ខេត្តកំពង់ឆ្នាំងដែលមានកូនលងទឹកពីអ្នកណាណាចាអញ្ចឹងយើងមានការជំនួយពីក្រៅប្រទេសមកដូច្នេះសូមអានជូនតែម្ដងហើយគឺមានច្រើនណាស់ឈ្មោះប៉ុន្តែនឹងខ្ញុំក៏ដូចជាលោកហ្វឹកហាត់ជំរាបជូនតែខ្លីៗទេដែលហ្វាទៅពេលវេលាយើងហ្នឹងគឺវាខ្លីដែរចាអញ្ចឹងក៏សូមអធិស្ឋានដល់បងប្អូនយើងដែលគាត់មានចិត្តជ្រះថ្លាជួយឧបត្ថម្ភដល់ជនរងគ្រោះប៉ុន្តែទោះបីជាបានអានឈ្មោះក៏ដោយឬក៏មិនបានអានក៏ដោយប
ានឧបត្ថម្ភដល់ទៅ400ដុល្លារសម្រាប់ជនរងគ្រោះដែលគ្រោះថ្នាក់ចរាចរណ៍ហើយនឹងជនរងគ្រោះដែលនៅក្នុងមន្ទីរពេទ្យចាគាត់បានវេលុយនេះមកឲ្យគឺសម្រាប់ចែកជូនជនរងគ្រោះប្រមាណអ្នកទៀតតែនឹងខ្ញុំអត់បានជំរាបជូនវិញទេចាគឺគាត់ឧបត្ថម្ភមកហ្នឹងគឺ400ដុល្លារចាអ៊ំស្រីហេងវណ្ណានៅ California ហើយក៏មានលោកតាំងឆាន់ហ្នឹងនៅសហរដ្ឋអាមេរិកចា UFA ហ្នឹងគឺគាត់ឧបត្ថម្ភ100ដុល្លារដែរចាហើយអ្នកស្រីទៅហ្វូជេងចានៅខាងអូរ៉ូហ្វេទី4គាត់ឧបត្ថម្ភ50ដុល្លារហើយក្រុមចាបងប្អូនយើងនៅខាងអូរ៉ូហ្វេទី1ចាចាគិនចាគឺឧបត្ថម្ភនឹង30ដុល្លារហើយលោកតាំងអ៊ីវ80000រៀលចាហើយមានចាគឺលោកហាក់ហ្វ្រយនឹងភរិយា15ដុល្លារនឹងមានកុមារាហ្វាយបញ្ញានឹងកុមារាហ្វាយពុទ្ធិនឹង20ដុល្លារចាហើយមានលោកភេប៊ុនហួរនឹងភរិយាដែលគាត់នៅសង្កាត់ទឹកល្អទឹកល្អខណ្ឌទូកគឺឧបត្ថម្ភ20ដុល្លារមានចៅអនចាលក់កាហ្វេឧបត្ថម្ភ20ដុល្លារមានចាឈ្មោះលោកស្រីសុខានៅបរិយាពិភពថ្មីសម្រាប់អណ្ដែត50ដុល្លារឧបាសិកាប៉ែនស៊ីសិថារំចាគឺនៅក្រៅពេរ៉ូហ្វីឧបត្ថម្ភ50000រៀលចាហើយលោកតាំងមន្ត្រីនិងលោកស្រីតុងជូខេងឧបត្ថម្ភ100000រៀលចាលោកឡាវណៃចាមិនដឹងថាអ្នកស្រីក៏លោកទេឈ្មោះថាឡាវណៃគាត់បានឧបត្ថម្ភ20ដុល្លារនិងមានអំណោយចាពីខាងប្រទេសចាគឺខាងយូខាងសហរដ្ឋអាមេរិកដែរណាបានឧបត្ថម្ភ100ដុល្លារមានប៊ីលីអាងនិងគីមឡាអាងចាគាត់ពីរអ្នកហ្នឹងគឺ100ដុល្លារនៅសហរដ្ឋអាមេរិកហើយអំណោយរបស់លោកស្រីកញ្ញាចំនួន50ដុល្លារនៅអូស្ត្រាលីចាហើយនឹងមានចាឈ្មោះលីណានិងស្វាមីអ្នកស្រីលីណានិងស្វាមីហ្នឹងគាត់ឧបត្ថម្ភ160000រៀលចាហើយមានឈ្មោះយូលីហើយនឹងជេងចាគឺចាអូននេះគឺជា50000រៀលចានៅមានលោកយាយអឹងហ្វូ50000រៀលដែរចាហើយក៏មានឈ្មោះកាលពីថ្ងៃសៅរ៍នោះលោកទេពតារានិងភរិយាទេពកំលុនចាគឺឧបត្ថម្ភ100ដុល្លារចាជូនលោកតាបន្តទៅទៀតគឺមានលោកច័ន្ទមេងផ្ទះលក់តុក្កតាទាន់សម័យ20ដុល្លារបាទប្រជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកគឺ50ដុល្លារហើយបន្តមកគឺមានវ៉ាន់ស្រីណាឈួនផានីនិងស្វាមីអ្នកស្រីកឹមអាងអ្នកស្រីឈួនហៀង100000រៀលលោកឆេងសែនិងអ្នកស្រីប៊ុនម៉ាចបាទចំនួន30ដុល្លារនាងគៀវបាទ200000រៀលលីប៊ុននិងភរិយាសុនរស្មីគឺ20ដុល្លារហើយនឹង10ដុល្លារជូនពូមេម៉ាយកូន4ដែលកូនឈៀងចាកូន6ហ្នឹងហើយកូន6អស់ហ្នឹងកូន6កំពុងចាមហ៎អាបុគ្គលិកបន្ទាយស្រី KTV ចំនួន95500រៀលបាទឧបាសិកាខៀងសម្បត្តិហើយយានព្រមទាំងបុតគឺថាចំនួន100000រៀលយឹមជីវ័យ20ដុល្លារសុខខេងលក់ទូរស័ព្ទ100000រៀលហើយនឹងមានសប្បុរសជនជាច្រើនទៀតដែលយើងខ្ញុំពុំបានជម្រាបឈ្មោះបើទោះបីជាតិចក៏ដោយច្រើនក៏ដោយសុទ្ធតែបានកុសលមគ្គផលបុណ្យនឹងកៅថាកៅថាមានឈ្មោះជាសប្បុរសជនទាំងអស់គ្នាប៉ុន្តែក៏សូមអធិស្ឋានដែរដោយសារតែយើងខ្ញុំពុំបានអានឈ្មោះទាំងអស់ប៉ុន្តែកញ្ញាបានលើកឡើងហើយថាថាវិការទាំងអស់នេះនឹងដល់ដៃពួកគាត់ដែលរងគ្រោះពីសំណាក់អស់លោកទាំងអស់គ្នាហើយសូមអធិស្ឋានអភ័យទោសដែរចំពោះការអានខុសទូរលេខមួយចំនួនឬខុសឈ្មោះឧទាហរណ៍ដូចជា50000រៀលព
ពេលខ្លះយើងថែមទៅជា 3 ក្រមបាទអរគុណណាស់ចាហើយយើងនឹងបន្តកម្មវិធីរបស់យើងចានៅថ្ងៃអង្គារផ្អែកទៀតហើយលោករដ្ឋីក៏លោកអញ្ជើញត្រឡប់មកពីក្រៅប្រទេសវិញដែរចាដូច្នេះចាំជួបលោករដ្ឋីនៅថ្ងៃស្អែកតែមុននឹងបញ្ចប់ទៅយើងខ្ញុំក៏ថ្លែងអំណរគុណអ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីហងមីព័ត៌មានអាចដំណើរការទៅបានពីម៉ោង 2 នេះគឺបានការឧបត្ថម្ភធំពីអាលីហ្វង់វីស្គីអាលីហ្វង់វីស្គីពិតពិសាអាលីហ្វង់បរិយាពេញហូតនឹងផ
Elegant ជាអវត្តល្អបំផុតសម្រាប់ជីវិតរបស់អ្នកELT ចំណេះដឹងទូទៅភាសាខ្មែរអង់គ្លេសនិងចិនបន្តកំសាន្តលើទូរស័ព្ទដៃស្មាតហ្វូនដៃស្រីប្រទមជាមួយកងហ្វូឡុងសាលារៀនសវណ្ណភូមិប្រជុំថ្នាក់ចំណេះដឹងទូទៅខ្មែរចាប់ពីមតិដល់ថ្នាក់ទី12អាល់កាតែល 1 type 5 ជាវិជារបស់ប្រទេសបារាំងបើគណៈនៃបញ្ញាសន្សំនៃហថាកសិករបានរង្វាន់ភ្លាមៗព្រមទាំងទទួលបានសិលឹកឆ្នោតទៅដល់គោលក្រោះរជាផ្លែឈើវ៉ាហាហាគរេសាំឌីភេសជ្ជៈអវត្តល្អបំផុតសម្រាប់ជីវិតរបស់អ្នកELT ចំណេះដឹងទូទៅភាសាខ្មែរអង់គ្លេសនិងចិនបន្តកំសាន្តលើទូរស័ព្ទដៃស្មាតហ្វូនដៃស្រីប្រទមជាមួយកងហ្វូឡុងសាលារៀនសវណ្ណភូមិប្រជុំថ្នាក់ចំណេះដឹងទូទៅខ្មែរចាប់ពីមតិដល់ថ្នាក់ទី12អាល់កាត